ចាំសុខបារាណក៏ដូចគ្នាមកដល់30ដុល្លារតែពីដល់60ដុល្លារថែមជួយមកដល់ភ្លាមៗចាស្រាប់សុខបារាណក៏ដូចគ្នាមកដល់30ដុល្លារតែពីដល់60ដុល្លារថែមជួយមកដល់ភ្លាមៗចាស្រាប់សុខបារាណក៏ដូចគ្នាមកដល់30ដុល្លារតែពីដល់60ដុល្លារថែមជួយមកដល់ភ្លាមៗចាស្រាប់សុខបារាណក៏ដូចគ្នាមកដល់30ដុល្លារតែពីដល់60ដុល្លារថែមជួយមកដល់ភ្លាមៗចាស្រាប់សុខបារាណក៏ដូចគ្នាមកដល់30ដុល្លារតែពីដល់60ដុល្លារថែមជួយមកដល់ភ្លាមៗចាស្រាប